Hello, សួស្តីអ្នកយើងអរគ្នា Welcome back ជាមួយនឹង video មួយទៀតហើយបាទ video ថ្ងៃនេះដែរគឺខ្ញុំនឹងមក mastery up through ដែរខ្ញុំអត់ធ្លាប់ប្រើដែរអត់មាន mastery ហើយអត់មាន skill ពេញណាដូចទៅថា flame fruit អញ្ចឹងខ្ញុំនៅខ្វះskill ទី1រហូតដល់ skill ទីម៉ានេះ skill អត់ស្គាល់ទេអត់ស្គាល់វិញហ្នឹងអញ្ចឹងហ៎យ៉ាងនឹងដែរគឺយ៉ាដូចខ្ញុំនិយាយបើអញ្ចឹងថានឹងមក mastery up ហើយចង់និយាយថាអ្នកគ្នាមុននឹងចូលវីដេអូគុំភ្លេច like subscribe អ្នកមួយទៅដើម្បីកុំឲ្យខាតពេលយូរតោះយើងចូលទៅវីដេអូទាំងអស់គ្នាឥឡូវខ្ញុំមកដល់លើកំពូលប៉មរបស់ Sea Castle ហើយអញ្ចឹងមុនរបស់គឺខ្ញុំនឹង Sea Rocket Fruit ចង់ដឹងថាខ្ញុំមាន skill ពីគ្រប់នៅតោះ1 2 3 check មើលអូខ្ញុំមានពេញអស់ហើយអញ្ចឹង skill ពីមួយគេគឺបាញ់ Rocket ទី2អូលាក់ Rocket Agent ទី3ហក់ចុះនេះអូអូលយទៀតណា skill មួយវិញយ៉ាហ្នឹងអានេះបើទៅរីតំណងដែរអញ្ចឹងតោះមកទៀតគឺខ្ញុំនឹងធ្វើការស៊ី spin fruit ដើម្បីយ៉ាងដឹងថាតើខ្ញុំធ្លាប់ប្រើវាឬក៏ up mastery up វាហើយនៅអញ្ចឹងអូនៅទេអ្នកគ្នាបានតែម៉ាត់8ឬក៏3មិញមើលច្បាស់ដូចតែប្រហែលក៏ប្រហែលដែរដឹងថាវាគ្រប់អញ្ចឹងយ៉ាយើងធ្វើការទៅ up mastery របស់ spin fruit ទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានមកវាយអីគេ beautiful pirate ហើយខ្ញុំចូលមកឃើញគេពងវាយស្រាប់មកអញ្ចឹងខ្ញុំចូលមកដល់ថ្ងៃអញ្ចឹងគេជួយវាយហើយជើងស្រួលមិនបាច់បាក់ទៀតទេនេះបាន mastery បាន1 2 3ហាប់អូហូយណោឡើងលឿនណោអូឡើងច្រើនហ្នឹងមកណោ fruit នេះវាស៊ីនេះវាស៊ី mastery ទៅចុះអញ្ចឹងអាប់តែមួយផ្លែគឺវាឡើងលឿនហើយមើលពេញអត់ថ្ងៃនេះតែមួយផ្លែពេញ skill បាត់ហើយនឹងអញ្ចឹងតោះយើងទៅធ្វើ test skill វាទាំងអស់គ្នាចាំដឹងថា skill វាមើលទៅមិនហ្នឹងហើយអញ្ចឹងយើងមិនបាច់ទៅណាឆ្ងាយទេនេះ NPC នៅចិត្តនឹងដាក់មកហើយ skill ទី1វាអូកវីទាំងហាលហើយ skill ទី2ចា skill ទី2នេះដូចខ្យល់ tornado ខ្យល់គួចចានេះអូនេះគប់ slash ប៉ណ្ណឹងអញ្ចឹងយើងស៊ី chop fruit ម្ដងតោះអូឃើញថាបន្ទាប់ពី chop fruit ហើយឃើញ NPC នោះវាកាន់ដាវអញ្ចឹងវាបាយខ្ញុំមិនចូលទេដោយសារខ្ញុំប្រើ chop fruit ហើយតែ NPC អ្នកប្រើដាវគឺវាចូលទេ skill chop ឥឡូវឃើញថា skill chop នឹងគឺ skill មានអស់ហើយអញ្ចឹងយើងបាច់អាប់ទៀតទេចាំនឹងស៊ី fruit មួយទៀតតោះឥឡូវគឺយើងបានចូលដល់ទីគេ spring fruit ហើយហើយអា fruit នឹងគឺខ្ញុំដូចអត់ pop ទេអញ្ចឹងខ្ញុំនឹងមើលធ្វើការវាយអា main នេះដើម្បីយក mastery ពីវាទៅអាពេញអាដឹងចង់ដឹងថា skill វាមើលទៅមិនខ្ញុំថាខ្ញុំអត់ដែររសជាតិអា fruit នឹងទេឥឡូវគឺយើងវាយ main នេះមួយអូខេតប៉ុននេះគឺយើងបាន skill វាហើយចាំមើលពេញឬក៏អត់គឺថាអត់ទាន់ពេញទេនឹងឲ្យបានខ្ញុំមកវាយ NPC បន្ថែមឥឡូវយើងបាន skill V របស់វាហើយអញ្ចឹងអូអានេះអូអ្នកគ្នាខ្ញុំគាត់ឃើញនៅក្នុង TikTok ឬក៏ YouTube ហ្នឹងអា skill F boss spring ហ្នឹងគេប្រើនៅអាកន្លែងស្ពានឆ្លងទៅ Greenland នៅសមុទ្រទី2អញ្ចឹងប្រើនៅនេះគឺវាត្រូវទេតែគេប្រើនៅហ្នឹងមិនត្រូវអានេះ skill វាផ្សេងផ្សេងតែប៉ុណ្ណឹងអញ្ចឹងនិយាយធ្វើការ see bomb fruit ម្ដងមើលដូចថាខ្ញុំធ្លាប់ប្រើឬក៏អត់ eat ងូឆ្ងាញ់ណាស់អូខេអូ bomb fruit ដូចអត់មាន mastery ហងអញ្ចឹងយ៉ាយើងអាប់បំពេញម្ដងអេអេអេឥឡូវគឺយើងបានវាយមេនេះងប់ហើយគឺឡើង mastery បំពេញយើងទៀតហើយអូបានតែ109ទេគឺត្រូវការ125អញ្ចឹងយើងមានតដាវាយ NPC ទៀតហ្នឹងហើយយេឥឡូវគឺយើងបាន skill ពេញហើយតើយើងធ្វើការ show care ទាំងអស់គ្នាអញ្ចឹង skill V របស់គេគឺយើង hold វាជាប់ហើយយើងប្រឡែងទៅមកផ្ទុះគឺពេល9000 damage ច្រើនហើយវាក៏ stop soap ឈាមយើងទៅតាមនឹងដែរនេះដូចអ្នកគ្នាមើលទៅឃើញនេះ skill V មួយមួយគឺអស់ចាមែនទែនគឺលយថាលយលយលយហ្មង skill bomb fruit នេះអញ្ចឹងតើយើងចូលទៅកាន់fruit ទីទៀតចឹងស្រុតបន្ទាប់នោះគឺទីគេនេះដឹកអស់បំអស់ smoke ច្រឡំអូឥឡូវឃើញថា smoke fruit គឺ skill របស់វាខ្ញុំមានអស់ហើយចឹងខ្ញុំគ្រាន់តែបានតែ showcase ទេថា skill វាមិនខ្មិចគឺថា
Dạ anh ấy fruit bảo viêm mới tới skill lúc lôi mình tên nó là lôi thằng tha chúng cho chết à skill TP nào nên coi nhỉ skill TP viết spam giả hạn cái này coi nhỉ một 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 bên nhà nó brush brush instinct bà nè à đang ạ anh chắc dính cho một đao spike fruit đó ô skill viết cái nhóm bình đấy bà phải nói nhóm trăm bán hạn đấy cái này giờ bỏ tìm người nhóm trăm fruit nữa nè ô chạm người bị khổng đây quay họ hàng lên à tập mà tiết anh ấy được sẽ điên đậu fruit đúng không á tới thì thấy sẽ điên đậu fruit đúng không à spike fruit nhé đi copy pha đúng không hay dừng à skin tiết chặt đi micro đây ô nọ fruit cho lo khỏi ô micro đây mà tiết hey, skill bên mình là phần năng chẳng dừng cho tới flame fruit nữa nè ô lại khinh tha flame fruit nhóm cứ to biến mastery tế anh chẳng dừng thôi ca up mastery biết thằng ốc nè rồi ca vay bọt ok lại cứ dân man mastery flame fruit ping bấp máu mở đọc hỏi ok ping thấp mà à lại dân thưa ca showcase skill video học này để tha fruit nên nhưng mà tâm man là vậy ken với tế bà để sao nhưng mà đáp hở biết phóng chân ở vậy ken mà chẳng phải tha skill gì mùi việc bỏ đồng lớn skill tìm biết cục đồng lớn thống skill tìm bấy ô skill bấy bắn lớn mà sao hài chắc skill tìm buồn ô skill muốn cục đồng báo à ô lằng lằng cơ screen chăng flame fruit này có sẽ hai mình không mình nói nhé nè cái này anh chăng yeah video dân có trên mặt đó thì bật chập thầm nhận đấy của tha yeah mở tới một bên này tiếp đấy mình đang chầm tục thơ hạt thu ap khỏi khỏi em khỏi khỏi tiết ở nhưng si fruit xanh tiết ở chăng yeah bye bye.